Hello ស្រីទាំងអស់គ្នាស្វាគមន៍មកកាន់ Khmer School យើងចូលទៅមួយទៀតតទៅជាមួយនឹងការប្រើ function get ឬក៏ថា $_get ការប្រើ $_get នេះគឺមានតួនាទីសំខាន់ណាស់នៅក្នុងការសរសេរ website ជាមួយនឹង PHP អូខេចូលតែម្ដងហើយនៅក្នុងfolder របស់ខ្ញុំបានបង្កើត file 2 file ទី1គឺជា index file ទី2គឺជា get from URL អូខេហើយដល់ឈ្មោះចឹងដោយសារថា page មួយនេះសម្រាប់ទាញយកនៅ variable ដែលបោះទៅឲ្យ URL ហើយវាយកមកបង្ហាញឬយកមកប្រើប្រាស់ហើយ index នេះគឺជាការ link ទៅកាន់ get from URL ហ្នឹងទៅកាន់ page ហ្នឹងហើយនឹងបោះ variable តាមរយៈ URL មិនថាយើងឃើញនឹងភ្នែកអូខេហើយបើវិចារយើងទៅមើលក្នុង code នេះវិញឥឡូវនេះខ្ញុំមាន index.html PHP មួយហ្នឹងខ្ញុំមាន get from URL PHP បន្តមកទៀតខ្ញុំនឹងធ្វើការបោះយ៉ាងម៉េចបោះទាំងនេះនៅពេលខ្ញុំ click ទៅវានឹងលេងទៅ page ផ្សេងហើយវានឹងបោះតម្លៃមួយឧទាហរណ៍ថាខ្ញុំចាប់ដើមជាមួយនឹងcode HTML ធម្មតាអូខេធម្មតាតោះមកខ្ញុំដាក់ link ef ខ្ញុំថា link to the page អូខេអត់តើមកទៀតខ្ញុំចាប់ដើម link ទៅកាន់ page ណានេះ page មួយនេះ get from URL ខ្ញុំថា get from URL .php អូខេអត់បាទអញ្ចឹងដល់ពេលខ្ញុំទៅ refresh page របស់ខ្ញុំតាមខ្ញុំ click link ហើយឥឡូវឃើញថាខ្ញុំលេងទៅកាន់ហើយប៉ុន្តែខ្ញុំចង់បោះយ៉ាងម៉េចខ្ញុំចង់បោះតម្លៃ variable មួយក្នុងនេះអូខេអត់ពេលទាំងអស់នេះចូលកាន់ website មួយនឹងឃើញហើយថាតើវាបោះអ្វីខ្លះនៅក្នុងនេះឥឡូវទៀតថាខ្ញុំបោះជាមួយអីគេខ្ញុំដាក់សញ្ញាសួរអ្វីនេះជាសញ្ញាសួរហ្នឹងគេប្រើសញ្ញាសួរដើម្បីធ្វើការបោះ variable តាមរយៈ URL ពីព្រោះនៅក្នុង link HTML code នេះREF នេះគឺជា link ទៅកាន់ page មួយទៀតហើយបើយើងដាក់សញ្ញាសួរនៅពីមុខ page ហ្នឹងអញ្ចឹងបានន័យថា page file ហ្នឹងគឺបានន័យថាយើងនឹងបោះ variable ផ្សេងទៀតជាមួយនឹង page ហ្នឹងដែរបើថាយើងបោះតាមរយៈ URL គឺបោះនេះបោះមកឡើយនេះគេនេះអូខេឥឡូវខ្ញុំចាប់ដើមតែម្ដងខ្ញុំនឹងបោះតម្លៃមួយខ្ញុំបោះឈ្មោះ ID ស្មើនឹង1 2 3អូខេអញ្ចឹងមើលតើខ្ញុំបោះមិនវិញដល់ពេលខ្ញុំរបស់ខ្ញុំតតពវិញ refresh ទៅមកខ្ញុំ click លើវាខ្ញុំ click URL អូខេ page URL បន្តមានអីគេគឺមាន ID ស្មើនឹង1 2 3អូខេអត់ឃើញតែមាន ID ស្មើ1 2 3អត់ឃើញមានទៅហើយដោយសារខ្ញុំប្រើសញ្ញាសួរដើម្បីធ្វើការបោះនៅ ID 1 2 3នេះបន្តខ្ញុំបោះមួយទៀតខ្ញុំបោះ name ឥឡូវខ្ញុំដាក់ name វិញខ្ញុំបោះ name ស្មើនឹងវណ្ណរាអូខេអញ្ចឹងដល់ពេលខ្ញុំត្រឡប់ទៅក្រោយវិញខ្ញុំ refresh page ខ្ញុំ click ម្ដងទៀតវាបោះ name ស្មើនឹងវណ្ណរាអូខេឥឡូវខ្ញុំបង្ហាញអំពីរបៀបបោះ variable តាមរយៈ URL មានន័យថាបោះទៅគេឃើញមានន័យថានៅពេលដែល user ចូលមកប្រាប់យើងគឺឃើញគេថានេះជា variable ហើយនេះគឺជាតម្លៃរបស់ variable ហ្នឹងប៉ុន្តែគេមានសិទ្ធទាញយកមកប្រើអត់ទេដោយសារអីដោយសារតែនៅពេលដែលយើងចាប់ដាក់បោះវាទៅគឺយើងប្រើកូដដើម្បីចាប់យកឥឡូវរបៀបចាប់យក name ស្មើវណ្ណរាមានថាចាប់យក variable មួយនេះធ្វើមិនទៅអូខេអញ្ចឹងខ្ញុំនឹងចូលទៅដល់ function គេថា PHP គេថា _get _get នេះគឺជា function មួយសម្រាប់ធ្វើការចាប់យក variable ដែលបានបោះមកពី page មួយទៅកាន់ page មួយទៀតហើយវាបោះ variable ទៅក្នុង URL នេះអូខេចាប់យកអាហ្នឹងអូខេឥឡូវដើម្បីចាប់យកខ្ញុំមិនសេកូដក្នុងនេះអត់ទេគឺយើងទៅសេកូដក្នុង URL គេបោះឲ្យហ្នឹងអញ្ចឹងដើម្បីខ្ញុំថា$_get អូខេហើយអានេះគឺជាគេនៅក្នុងនេះគឺជា index គេគឺជា index របស់ variable នេះក្នុងនេះ index វាគឺ name អូខេអត់ជា variable គឺ index name នេះគឺ value អញ្ចឹងគេមិនមែនចាប់យក value ទេគឺចាប់យក variable name ដើម្បីចាប់យកហ្នឹងហើយគឺយើងអាចធ្វើការបង្ហាញ value វណ្ណរាបានខ្ញុំថា name គេអត់អញ្ចឹងខ្ញុំ echo វាចាំមើលខ្ញុំត្រឡប់ទៅក្រោយវិញហើយខ្ញុំ refresh ខ្ញុំ click ជឿបង្ហាញថាវណ្ណរាអូខេអញ្ចឹងនេះហើយគឺជាការប្រើ function $_get ហើយក្នុងនេះគឺជា index មានថាគឺជា variable ដែលបានបោះកន្លែងនេះ name គឺស្មើវណ្ណរាអញ្ចឹងវានឹងចាប់យក name នេះនៅពេលចាប់យក name ហ្នឹងមានថាវាតម្លៃស្មើនឹងវណ្ណរាហើយអូខេហ្នឹងដូចជា variable ធម្មតាអញ្ចឹងតែលក្ខណៈបោះទៅក្នុងតាមរយៈ URL អូខេឥឡូវទៀតថាខ្ញុំ echo អញ្ចឹងប៉ុន្តែនៅពេលដែលខ្ញុំបោះផ្សេងវិញថាខ្ញុំបោះវណ្ណរាអូខេថាខ្ញុំបោះ ID ស្មើនឹង1 2 3ប៉ុន្តែនៅពេលខ្ញុំដាក់ក្នុងនេះខ្ញុំដាក់ name អញ្ចឹងទៅមើលមកវិញវានឹង error គេ refresh page click ទៅវានឹង error ទេស្អីនេះថា
undefined index name អូខេអញ្ចឹង index name គឺអត់មានទេនៅក្នុងនេះដាក់ index name ប៉ុន្តែនៅពេលយើងបោះមិនមែនបោះ index name ទេគឺយើងបោះ index ID អញ្ចឹងត្រូវកែវាទៅកាន់ ID វិញ create ID អូខេអញ្ចឹងពេលខ្ញុំ refresh page ដាក់តែឧទាហរណ៍ថាដើម្បីការពារកុំឲ្យ error ឧទាហរណ៍ថាបើសិនជាបោះអត់បានមែនធ្វើម៉េចទៅអូខេឥឡូវខ្ញុំបោះ ID ប៉ុន្តែខ្ញុំដាក់ថា ID ខ្ញុំច្រឡំភ្លេចអក្សរ D មួយអញ្ចឹងអក្សរ I វា3អញ្ចឹងដល់ពេលខ្ញុំទៅ refresh ប្រកាសជា error អូខេអត់ពេល click ចេះទៅប្រកាសជា error អញ្ចឹងធីមធ្វើម៉េចអញ្ចឹងខ្ញុំប្រើវិធីមួយគឺខ្ញុំដាក់ថាpartition if គេពណ៌វាដាក់តាមសួរដាក់ empty function empty if គេអត់ខ្ញុំប្រើ function empty ដើម្បី check មើលថាបើសិនជា $get នេះមិនទៅទេមិនដឹងថាមានតម្លៃមួយឬក៏តម្លៃអីមួយទៅគឺវាបង្ហាញថា echo $_get id អូខេអត់តែបើសិនជាវាមិនមានតម្លៃទេអញ្ចឹងវាអត់ចាប់យកទេឧទាហរណ៍ថយម្ដងអូខេឥឡូវខ្ញុំបោះថា i អញ្ចឹងនៅពេលដែលខ្ញុំបោះទៅអញ្ចឹងក្នុងនេះគឺអត់មាន i ទេនៅពេលបោះទៅគឺ i នេះអត់មានទេគឺ error អញ្ចឹងតែខ្ញុំអត់ចាប់បង្ហាញ error ទេគឺខ្ញុំប្រើ condition ដើម្បីអីដើម្បីធ្វើការទប់ error អូខេទប់ error ឧទាហរណ៍ក្រោយ ពេលខ្ញុំ click from UI I អូខេ I តែមាន error អត់មាន error ស្អីនេះថាខ្ញុំប្រើ condition លក្ខខណ្ឌតែបើសិនជាដាក់ត្រូវវិញខ្ញុំ ID អូខេត្រឡប់ក្រោយវិញ refresh page ID check get អានេះក៏ virus ជាដែរអូខេខ្ញុំមើលតិច error check get អូខេខ្ញុំដល់ទៀត1 2 3ខ្ញុំ3អូខេអញ្ចឹងនេះហើយគឺជាការទប់ error កុំឲ្យ error ឧទាហរណ៍ថាពេលទៀតខ្ញុំចង់បោះ variable ចំនួន2ឡើងបានអត់បាទអញ្ចឹងខ្ញុំបោះ ID ហើយខ្ញុំបោះ name ទៀតយើងប្រើសញ្ញានឹងតែខ្ញុំដាក់ថា name ស្មើនឹង Vanara អូខេអញ្ចឹងខ្ញុំប្រើវិធីមុនដដែលគឺខ្ញុំ copy វាខ្ញុំ pass បើសិនជា name មិនទៅទេខ្ញុំនឹងឲ្យបង្ហាញ name អូខេអូខេអញ្ចឹងវាស្គាល់ច្បាស់ណាស់ថា ID ខ្ញុំពេលខ្ញុំបោះឥឡូវខ្ញុំបោះ refresh ខ្ញុំ click អញ្ចឹងបោះ ID ផងបោះ name ផងអូខេបង្ហាញ ID ហើយនឹង name ព្រោះថាមិនក៏វាស្គាល់ថានេះជា ID នេះជា name បើក្នុងនេះភ្ជាប់គ្នាជាមួយនឹងសញ្ញានឹងអូខេអញ្ចឹងនៅពេលយើងប្រើសញ្ញានឹងន័យថាវាជា variable C2 ផ្សេងគ្នាវាអត់ស្គាល់អីទេវាដឹងថាបោះ ID ហើយវាបោះ name ទៀតអញ្ចឹងវាបោះ name ទៀតមិនន័យថានឹងគ្រាន់តែជាមើលទៅគេដាក់មើលក្នុង URL គឺអ្នកភ្ជាប់គ្នាជាមួយនឹង ID ទាំងអស់ហ្នឹងគួរតែស្មើតម្លៃមួយក្នុងនេះប៉ុន្តែការពិតអត់ទេសញ្ញានឹងនេះគឺជាការបែងចែកឬ separate វិញ variable ពីរផ្សេងគ្នាឬក៏ច្រើនផ្សេងគ្នាអញ្ចឹងឲ្យយើងចាប់យក value នេះ variable នេះឬក៏ value នេះគឺផ្សេងគ្នាដាក់ចំឈ្មោះទៅគឺវាត្រូវហើយគឺយើងមិនចាំបាច់មានទេឧទាហរណ៍ថាខ្ញុំថែម3 variable ខ្ញុំចូលទៅមួយទៀតខ្ញុំដាក់នឹងខ្ញុំដាក់ថា page ស្មើនឹង Khmer to school អូខេហើយ school page សញ្ញានឹងដែរប៉ុន្តែដល់ពេលខ្ញុំចូលនេះខ្ញុំ copy paste ខ្ញុំបោះ3 variable ខ្ញុំដាក់ page ខ្ញុំដាក់ page អូខេអញ្ចឹងដល់ពេលខ្ញុំត្រឡប់ទៅក្រោយវិញខ្ញុំ refresh page ខ្ញុំ click លើវាបោះ3 variable ទី1 ID ទី2 name ទី2 page អូខេអត់3ចាប់ហាញទាំង3អូខេអញ្ចឹងនេះហើយគឺជាការប្រើប្រាស់ $_get ទៅចំណាំថា $_get ដល់ទូសំខាន់មែនទែននៅក្នុងការសេពផ្សាយក្នុង PHP គឺវាទូនាទីគឺចាប់យកទៅនឹង variable ដែលបោះទៅតាម URL អូខេអញ្ចឹងមេរៀនក្រោយខ្ញុំនឹងនិយាយអំពីការបោះ variable លក្ខណៈ hide មិនឲ្យគេឃើញក្នុង URL ទេគឺបោះលក្ខណៈប្រើ post variable ម្ដងអូខេអញ្ចឹងចូលមេរៀនក្រោយទៀតសូមគុណ Hello សួស្តីអ្នកនរគ្នាសូមស្វាគមន៍មកកាន់ Khmer School យើងទៅ function មួយទៀតទៅជាមួយនឹងការប្រើ post $_post មេរៀនមុនខ្ញុំបានបង្ហាញអំពីការប្រើប្រាស់ $_get ឥឡូវខ្ញុំចូលទៅមេរៀនមួយទៀតទៅជាមួយនឹងការប្រើ $_post នៅក្នុង PHP ម្ដងអូខេអញ្ចឹងនៅក្នុងមេរៀនមុនគឺខ្ញុំប្រើ AOA គឺខ្ញុំប្រើ $_get ដើម្បីធ្វើការចាប់យកពី variable ដែលបោះនៅក្នុង URL ប៉ុន្តែដល់ពេលនេះខ្ញុំនឹងប្រើ $_post ដើម្បីធ្វើការបោះ variable ជាលក្ខណៈprivate មិនន័យថាជាលក្ខណៈ hide មិនឲ្យនរណាឃើញទេប៉ុន្តែយើងអាចយកមកប្រើបានមានតែយើងឲ្យដឹង
អូខេអញ្ចឹងចាប់តាមតែម្ដងអូខេខ្ញុំបានបង្កើត file 2 file ទី1គឺជា index របស់យើងដែរ file ទី2គឺជា get ហើយមានន័យថា get variable បានបោះមិនឲ្យគេឃើញអូខេតទៀតអូខេឥឡូវខ្ញុំបោះ variable ទៅមិនរបៀបបោះ variable ដើម្បីមកគេឃើញខ្ញុំប្រើ form គឺយើងអត់ប្រើលក្ខណៈget តាម URL ដូចខាងមុននេះគឺប្រើ a ថាអត់យើងប្រើ$_ a អាចប្រើ a ដើម្បីធ្វើការបោះលក្ខណៈ variable តាមរយៈ URL ប៉ុន្តែនៅក្នុងការប្រើ $post គឺយើងប្រើ form នៅក្នុង HTML យើងទៅមើលមេរៀន HTML យើងអំពីការប្រើ form ម្ដងអូខេហើយខ្ញុំដាក់ជាមួយនឹងបង្កើត HTML form អូខេអត់ form បន្តទៀតនៅក្នុង form នេះគឺមានattribute 2ទី1គឺជា action ទី2គឺជា method action នេះគឺសម្រាប់ទៅលើ page ណាដែលយើងចង់បោះ variable ទៅឲ្យអូខេឧទាហរណ៍ថាខ្ញុំបោះទៅលក្ខណៈទៅកាន់អីគេ get hi .php អូខេអញ្ចឹងខ្ញុំនឹងបោះវាទៅកាន់ PHP ហ្នឹងគឺយើងប្រើ method អីគេគឺយើងរើស post អូខេអញ្ចឹងយើងនឹង post variable មួយទៅកាន់ PHP ហ្នឹងអូខេអញ្ចឹងខ្ញុំប្រើខ្ញុំដាក់ table មួយយើងចូលទៅមើលមេរៀន HTML ទៅខ្ញុំដាក់ index input type text អូខេបាទបន្តមកទៀតខ្ញុំដាក់ប៊ូតុងមួយខ្ញុំដាក់ថា input type submit អូខេឥឡូវខ្ញុំទៅ web page ខ្ញុំហេគេមាននេះឥឡូវថាខ្ញុំ submit variable មួយពីក្នុងខ្ញុំបញ្ចូលតម្លៃហ្នឹងហើយខ្ញុំបោះវាទៅកាន់ page មួយទៀតអូខេអត់អូខេចឹងធ្វើម៉េចឥឡូវនេះខ្ញុំនឹងចាប់ដើមជាមួយនឹងការឥឡូវនេះខ្ញុំបានបង្កើតរួចហើយអំពី form គឺ form ហើយគឺមាន action មួយ get hi php មានថាខ្ញុំនឹងបោះទៅកាន់ page មួយនេះហើយខ្ញុំមាន method មួយគឺ post មានថាខ្ញុំនឹង post មុនបោះតម្លៃរបស់ input text នេះទៅកាន់ page មួយនេះហើយ page មួយនេះនឹងចាប់យកបង្ហាញហើយចាសម្បត្តិនេះគឺជាការ send value នៅក្នុង text នេះទៅកាន់get hi នឹងឯងហើយយើងចង់ដឹងអំពីការប្រើប្រាស់ form ឬក៏រៀនអំពីការប្រើ input ឬក៏ submit text អីហ្នឹងថែប្រភេទអីខ្លះហ្នឹងយើងចូលទៅមើលមេរៀន HTML របស់ខ្ញុំអញ្ចឹងនៅក្នុងមេរៀន HTML គឺមានបង្ហាញអំពីការប្រើ form ហើយនិងការប្រើ text input អីហ្នឹងអូខេឥឡូវខ្ញុំបង្កើតរួចហើយអញ្ចឹងខ្ញុំនឹងបោះតម្លៃនៅក្នុង text នេះអូខេគឺនៅក្នុង text នេះបោះទៅកាន់ page hi បោះទៅកាន់ page នេះpage get hi អូខេអញ្ចឹងខ្ញុំនឹងធ្វើការចាប់យកនៅ variable ដែលបានបោះពីក្នុងមកខ្ញុំដាក់ថាecho $_post អូខេអញ្ចឹងពេលដែលខ្ញុំចាប់ដើម post ឥឡូវខ្ញុំបោះឲ្យគេខ្ញុំមិនដឹងទេដឹងថានឹង post ឲ្យគេដោយសារអីដោយសារថាក្នុងនេះអត់មានចំណាំថាខ្ញុំត្រូវបោះអាមួយណាជា variable ទេខ្ញុំដឹងតម្លៃបើដឹង variable មួយណាទេហើយ get hi នេះក៏មិនដឹងថាតើខ្ញុំត្រូវចាប់យក variable មួយណាទេព្រោះខ្ញុំមិនដឹងផងហ្នឹងអូខេអញ្ចឹងដើម្បីបានគឺយើងត្រូវដាក់ថា name ខ្ញុំដាក់អីគេខ្ញុំដាក់ថា username អូខេអញ្ចឹងខ្ញុំដាក់ name អញ្ចឹងនៅពេលខ្ញុំដាក់ថា name ចេះគឺខ្ញុំមានថាពេលយើង click លើប៊ូតុង set ថា name username គឺជា variable name ហើយតម្លៃរបស់ username គឺអាស្រ័យទៅលើការបញ្ចូលរបស់ user អូខេនៅក្នុងនេះ user ក្នុងនេះអូខេអូខេបើអញ្ចឹងខ្ញុំដឹងថាអូ variable name គឺ username មានន័យថាដើម្បីដាក់ variable name គឺយើងដាក់ name យើងអាច send 3 4ក្បាលឡើងតាមមួយសិនតមកទៀតខ្ញុំធ្វើការចាប់យក username ហ្នឹងអូខេ username អូខេឥឡូវខ្ញុំចាប់ដើម refresh page បានខ្ញុំដាក់ថា vanara ពេលខ្ញុំ click វាបង្ហាញ vanara អូខេអត់ចេះបើសិនជាខុសឥឡូវចេះវានឹង error នៅពេលដែលខ្ញុំទៅ refresh page ខ្ញុំ click error អូខេit's fine អញ្ចឹងគឺខ្ញុំប្រើដូចកាលមុនអញ្ចឹងគឺខ្ញុំប្រើគេ if condition if empty ខ្ញុំប្រើ function empty អូខេតើខ្ញុំដាក់ថា $សញ្ញាសួរ
empty ធ្វើយ៉ាងណាចាប់វាកុំឲ្យមានភាព error អញ្ចឹងខ្ញុំនឹង echo បើសិនវាមិនទេគឺវានឹងបង្ហាញ echo ខ្ញុំ copy path តែម្ដងទៅកុំឲ្យស៊ីម៉ោង copy path អូខេអញ្ចឹងពេល refresh page ក៏អត់បញ្ហាដែរអត់មាន error ទេ same អត់មានដែរហើយយើងត្រឡប់ទៅវិញខ្ញុំដាក់ថា vanara 1 2 3 click បង្ហាញអត់មានទេ design យើងមើលសិនអូខេយើងខល1ដាក់1អូខេអញ្ចឹងពេល refresh តែម្ដងទៀត refresh តែម្ដងទៀតហើយ new អូខេ vanara 1 2 3អូខេអញ្ចឹងជាការផុសឥឡូវខ្ញុំថានៅពេលខ្ញុំ send មកសួរថាយើងមានឃើញ line នេះអត់មានទេ design យើងផុសលក្ខណៈback end តែយើងធ្វើពីខាងក្រោយអញ្ចឹង user អត់ដឹងទេអត់ដឹងថាវាណាទេអាហ្នឹងគេប្រើដើម្បីធ្វើការ register ហ្នឹងគេប្រើហ្នឹងអូខេតទៅទៀតឥឡូវខ្ញុំ send តែមួយទេខ្ញុំ send username ឥឡូវខ្ញុំ send មួយទៀតខ្ញុំ send password អញ្ចឹងខ្ញុំ copy វាខ្ញុំ paste ចេះអញ្ចឹងដល់នេះ password ខ្ញុំដាក់ថា w pw អូខេអត់បន្តមកទៀតខ្ញុំនឹងចាប់ផ្ដើមជាមួយនឹង copy path ខ្ញុំដាក់នេះ wp p អូខេអញ្ចឹងពេលខ្ញុំទៅប្រភេទម្ដងទៀតតមកខ្ញុំដាក់ថា vanara ហើយដាក់ password 1 2 3 4 5ឃើញថាខ្ញុំឆ្ងល់ថាពេលវាយមកឃើញសញ្ញាអញ្ចឹងដោយសារតែខ្ញុំដាក់វា password បើខ្ញុំដាក់ table ធម្មតាគឺអក្សរអញ្ចឹងខ្ញុំដាក់ password គេយើងទៅរៀន input មកទៀត1 2 3 4 5 6 7 8 9អូខេអញ្ចឹងពេលខ្ញុំ click ប៊ូតុងគេវាបង្ហាញ vanara 1 4អូខេអញ្ចឹងយកអានោះទៅ validate ជាមួយនឹងdatabase យើងទៅអូខេអញ្ចឹងនេះហើយគឺជាការប្រើ get post គេប្រើដើម្បីអីគេប្រើដើម្បីធ្វើការ register ឬក៏ login ដើម្បីធ្វើការចាប់យក username password ហើយយកទៅ make ជាមួយ database បើសិនជា user មាន username password ត្រឹមត្រូវ make ជាមួយ database អូខេយើងអាចដំណើរការហើយយើង store ក្នុង session អូខេមិនសិនមករៀនរួចហើយមេរៀនមួយនោះហើយget នេះគេប្រើជាមួយនឹង form ចាំថានៅពេលដែលយើងចង់ប្រើ post ដល់ post យើងប្រើជាមួយ form ហើយវានឹង post វានឹង send លក្ខណៈ variable ទៅ back end របស់ page អញ្ចឹង user មើលដឹងទេតែបើយើងប្រើ $get គឺយើងប្រើ a ចេះហើយនឹងបោះ បោះ URL ឲ្យគេឃើញអញ្ចឹង user អាចនឹងឃើញដែរជាធម្មតាយើងប្រើ get ជាមួយនឹងការ access ទៅកាន់ page ឬក៏ reference ទៅកាន់ page ផ្សេងៗប៉ុន្តែនៅពេលដែលយើងប្រើ $_ ផងគឺគេប្រើជាមួយនឹងការ register របស់ user ហើយនឹងការ login របស់ user អូខេអញ្ចឹងក្នុងមេរៀននេះប៉ុណ្ណឹងនិយាយអំពីការប្រើប្រាស់ $_ get សូមអរគុណ